ឯកឧត្តមឧត្តមស្នីតូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានប្រកបផ្ទះមួយខ្នងជូនលោកជាមីច្រឹងដែលជាម្ដាយរបស់អតីតយុទ្ធជនពាកលីឈ្មោះប៉ិនដបាលឯកឡាំលីដែលបានចូលរួមបម្រើក្នុងជួរកងទ័ពនៅឆ្នាំ1987អតីតយោធាខេត្តកំពង់ធំហើយបានពាកលីជីវិតនៅសមរភូមិក្នុងតំបន់ភូមិទួលក្រើលឃុំទួលក្រើលស្រុកប្រាសាទបារាំងនៅក្នុងអំឡុងឆ្នាំ1992ពិធីប្រគល់ផ្ទះនេះស្ថិតក្រោមអធិបតីភាពឯកឧត្តមឧត្តមសនីតូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានដឹកនាំក្រុមការងារនិងអាជ្ញាធរដែនដីរួមជាមួយនឹងប្រជាពលរដ្ឋជាច្រើនកកដែលបានប្រគល់ផ្ទះជូនលោកយាយមីច្រឹងនៅក្នុងឱកាសបុណ្យចូលឆ្នាំសកលឆ្នាំ2020ដើម្បីទុកជាចំណងដៃពិធីនេះត្រូវបានធ្វើឡើងនៅថ្ងៃទី31ខែធ្នូឆ្នាំ2019ដែលជាខ្នងផ្ទះលើកទី140ដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាតាមរយៈឯកឧត្តមនាយឧត្តមសេនីយ៍ទេសរដ្ឋមន្ត្រីគុនគីមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាលោកយាយបច្ចុប្បន្នរស់នៅភូមិបឹងលៀសសង្កាត់អូកធោក្រុងទុនសែនខេត្តកំពង់ធំឯកឧត្តមឧត្តមសេនីយ៍តូសំសុនបានឲ្យដឹងផងដែរថាលោកយាយមីច្រឹងមានអាយុ80ឆ្នាំមានជីវភាពលំបាកខ្វះខាតក្រីក្រយ៉ាងខ្លាំងគ្មានជំរកស្នាក់នៅសមរម្យមានកូន6នាក់មានកូនប្រុសតែម្នាក់គាត់បានស្ម័គ្រចិត្តចូលបម្រើនៅក្នុងជួរកងទ័ពរហូតបានពាក់លីជីវិតដោយការណិតអាសូរនិងការតបស្នងសងគុណពីសម្ដេចតេជោហ៊ុនសែនអន្តរផ្ទះមួយខ្នងដែលជាខ្នងផ្ទះលើកទី140មានទំហំ 4x6 ម៉ែត្រសសរបតុងសាងសង់ខ្ពស់ផុតពីដីជណ្ដើរកាច់រនាបក្តារជញ្ជាំងនិងដំបូលប្រក់សង្កសីកិនភ្លីនៅក្នុងឱកាសពិធីប្រគល់ផ្ទះនេះផងដែរឯកឧត្តមឧត្តមសេនីយ៍តូសំសុននិងក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមជាមួយនឹងអាជ្ញាធរដែនដីបានពួមនាំយកអំណោយរបស់ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែតអគ្គលេខាធិការរងសមាគមអតីតយុទ្ធជនកម្ពុជាឧបត្ថម្ភជូនដែលមានអង្ករ50គីឡូក្រាមមីចំនួន1កេសទឹកស្អាតទឹកត្រីចំនួន2យួរនិងថវិកា200,000រៀលផងដែរខេត្តកំពង់ធំខ្ញុំបុរដ្ឋាវិទ្យុនិងទូទស្សន៍អប្សរាធ្វើសេចក្តីរាយការណ៍